บาทเอ้ยนะโย FHM3 รบฮ่องกงบาดโยมาធ្វើเตะบาดมื้อนี้กำลังខ្ញុំเตะรุ้ยมั้ยไอ้บาดคือกำลังเวคลั่งบาดคือយើងស្រេស្រួលบาดจ้องคลั่งจ้องខ្សោយบาดយើងស្រេបានគ្រប់แบบយ៉ាងบาดจ้องលេងចិត្តលេងឆ្ងាយលេងคลั่งលេងខ្សោយบาดរូបរាងវាមកអេបាទរូបរាងហើយនឹងអារបស់ស៊ីនបាទដូចគ្នា 99% បាទគ្រឿងអាស៊ីនហើយនឹងរបស់ហុងកុងនេះយើងអាចយកមកដាក់ជុំគ្នាបានបាទមួយនេះខ្ញុំតេសមិញឯងបាទគឺយើងអាចលេងដល់180ម៉ែត្របានបាទ180 200 200ជាងក៏លេងបានដែរវាស៊ីសងលឺស្នាដៃយើងបាទបាទមួយនេះរឿងស្អាតខ្ញុំទិញឲ្យស្អាតបាទបាទអើយ power វា 720cc បាទបាទកណ្ដុងវារៀងខ្លីបាទតែ6ទឹកទេកណ្ដុងវាបាទបើយើងចង់បានវាយើងដូរដាក់7ទឹកតែ6នេះខ្ញុំគិតថាស្អាតបាទបាទមួយលេងស្រួលមែនទេណាមួយនេះខ្ញុំតេសមិញបាទតេសអឺចម្ងាយ80ម៉ែត្រនេះគឺបោកនៅបោកដែរបាទតែខ្ញុំតេសមិញខ្ញុំតេសគ្រាប់ធ្ងន់តេសគ្រាប់ធ្ងន់ខ្ចោលវារៀងចុះខ្ចោលបន្តិចបាទបើយើងលេងគ្រាប់ស្រាលវាចំណេញខ្ចោលវាស៊ីខ្ចោលតិចតែយើងលេងឆ្ងាយវាពិបាកបាទយើងលេងឆ្ងាយយើងត្រូវលេងកឹបធ្ងន់បាទបាទតេះរួចហើយទៅមើលសាច់ខ្លែបន្តិចបាទតែឡោះដូចរៀងស្ងាត់សាត់បាទអើខែគេប្រុសនេះវាអសុំមានបាទបាទអើងហ្នឹងណាសុំប៉ះនេះឯងបាទ